ទស្សនិកជនជាទីមេត្រីពពំជាមួយនឹងព័ត៌មានកីឡាអន្តរជាតិគឺការប្រកួតលីក UEFA Champions <coughs> League របស់អឺរ៉ុបក្នុងវគ្គ16ក្រុមគឺក្រុមការពីដំណែងជើងឯក Manchester City ត្រូវប៉ះជាមួយនឹងក្រុម Copenhagen ក្រុមការពីដំណែងជើងឯកពីលីកអឺរ៉ុប UEFA Champions League រដូវកាលមុនក្រុម League អង់គ្លេស Manchester City ត្រូវប៉ះក្រុម Copenhagen នៅក្នុងវគ្គ16ក្រុមចុងក្រោយរដូវកាលនេះខណៈក្រុម Napoli ជួប ក្រុមអេស្ប៉ាញ FC Barcelona បន្តពិធីឆ្លងកាត់លទ្ធផលចាប់ឆ្នោតបានធ្វើឡើងនៅក្នុងទីក្រុងលីយ៉ុងប្រទេសស្វីសសូមជម្រាបថាការប្រកួតវគ្គ16ក្រុមនេះនៅជើងទី1នឹងធ្វើឡើងចាប់ពីថ្ងៃទី13 14និងថ្ងៃទី20 21ខែកុម្ភៈហើយជើងទី2នឹងចាប់ដំណើរពីថ្ងៃទី5ទី6និងថ្ងៃទី12និងទី13ខែមីនាឆ្នាំ2024ខណៈក្រុម Manchester City និង Arsenal នឹងមានការប្រកួតជើងទី2នេះធ្វើ lang នៅទឹកដីអង់គ្លេសដូចគ្នាគណៈនេះដែរការឈានមកដល់វគ្គ16ក្រុមសាជីថ្មីម្ដងទៀតសម្រាប់ក្រុម Copenhagen របស់ដាណឺម៉ាកគឺក្តាប់តាំងពីឆ្នាំ2011ជាមួយគ្នានោះម្ចាស់ជើង I14 សម័យកាលច្រើនជាងគេគឺ Real Madrid ត្រូវប៉ះក្រុម RB Leipzig របស់អាល្លឺម៉ង់ Inter Milan ត្រូវជួបក្រុម Atletico Madrid ក្រុម FC Bayern Munich ទៅតតាំងជាមួយនឹងក្រុម Lazio នៅពេលដាក់ក្រុមបារាំងគឺ Paris Saint-Germain ត្រូវប៉ះក្រុម Real Sociedad របស់អេស្ប៉ាញជាមួយគ្នានោះក្រុមលីក الهولندي គឺ PSV Eindhoven ត្រូវប៉ះក្រុម Borussia Dortmund របស់អាល្លឺម៉ង់ហើយក្រុមដែលកំពុងឡើងជើងឈរលេខ1លីកអង់គ្លេស Arsenal ត្រូវធ្វើដំណើរទៅជួបជើងទី1នៅពេលប៉ះក្រុម FC Porto នៃប្រទេស Portugal